ស <cin> <and true> េចក្តីប្រកាសជាទីមេត្រីបើតាមសេចក្តីប្រកាសដែលបានដាញព័ត៌មាន Fresh News ទទួលបាននេះថ្ងៃទី22ខែឧសភាឆ្នាំ2020បានឲ្យដឹងថាគណៈកម្មាធិការជាតិសវត្ថិភាពចរាចរផ្លូវគោកបានបញ្ហាញលទ្ធផលនៃការរត់បន្តឹងច្បាប់ចរាចរណ៍នៅក្នុងសប្តាហ៍ទី3ដោយសមាជិកបានរកឃើញនូវភាពពីនេះយានយន្តលើមឺនច្បាប់ចំនួន8227ករណី គណៈកម្មាធិការជាតិសវនធិបចារាចរាចរផ្លូវគោកបានបញ្ចេញលទ្ធផលនៃការរបិិនតឹងច្បាប់ចរាចរណ៍សម្រាប់សប្តាហ៍ទី3កើតចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែឧសភាឆ្នាំ2020ដោយសមាជិកបានរកឃើញនូវភាពពីនៃយន្តយន្តលើបិច្បាប់សរុបចំនួន8227ករណីយោងតាមសេចក្តីប្រកាសដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅថ្ងៃទី22ខែឧសភាឆ្នាំ2020នេះបានបញ្ជាក់ថាក្នុងចំណោមយានយន្តដែលលើបិចនេះមានទោចក្រយានយន្តនិងត្រីចក្រយានយន្តចំនួន5000 981ករណីស្មើនឹង72%និងយានយន្តគ្រប់ប្រភេទចំនួន2296ករណីស្មើនឹង28%គណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកបានកត់សម្គាល់ថានៅក្នុងរយៈពេលមួយសប្តាហ៍ទី3នេះគ្រោះថ្នាក់ចរាចរណ៍ថយចុះ14លើកស្មើនឹង22%ស្លាប់ថយចុះ9អ្នកស្មើនឹង24%និងរបួសថយចុះ16អ្នកស្មើនឹង17%បើធៀបនឹងរយៈពេលដូចគ្នាខែមេសាឆ្នាំ2020